ឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានក្រើនរំលឹកថាបើយើងទាំងអស់គ្នាភ្លេចសង្គ្រាមនិងភ្លេចគ្រាក្រលំបាកនោះសង្គ្រាមនិងក្រលំបាកវេទនាវានឹងអាចវិលត្រឡប់មកវិញគឺមានតែលោកតាលោកយាយធ្លាប់បានឆ្លងកាត់ទើបបានដឹងចំពោះយុវជនយុវនារីក្រោយឆ្នាំ1979បានត្រឹមតែលើគេនិយាយដូចនេះយើងរួមគ្នាបង្ការទប់ស្កាត់កុំឲ្យមានសង្គ្រាមនិងក្រីក្រដូចជាង40ឆ្នាំមុនទៀតឡើយឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តបានក្រើនរំលឹកបែបនេះនៅក្នុងពិធីទិវាជាតិនៃការចងចាំរំលឹកវិញ្ញាណក្ខន្ធ20ឧសភាដែលរដ្ឋបាលខេត្តបានយកទីតាំងវត្តចន្ទរង្សីហៅវត្តរំលឹកឃុំរំលឹកស្រុកបាកាននាព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2019ដោយមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវលោកលោកស្រីដំណារាក្រុមប្រឹក្សាគណៈអភិបាលខេត្តស្រុកក្រុងឃុំសង្កាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋប្រមាណ 1,000 នាក់ឯកឧត្តមថ្លែងថាកាលជាង40ឆ្នាំមុនក្នុងរយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃក្រោមរបបកម្ពុជាប្រជាធិបតេយ្យមាតុភូមិនិងប្រជាជនកម្ពុជាបានទទួលរងនូវមហាអុក្រិតកម្មនិងស្លាប់បាត់បង់អស់ជាង3លាននាក់ក្នុងនោះប្រជាជនខេត្តពោធិ៍សាត់ស្លាប់អស់ជាង 94,000 នាក់ដែលអ្នកទាំងនោះគឺជាលោកឪពុកអ្នកម្ដាយបងប្អូនញាតិមិត្តត្រូវបានពួកឃាតករសម្លាប់ចោលតាមដងព្រៃភ្នំដងអូព្រៃស្មោះសាននិងតាមបណ្ដាគុកនានាពាសពេញផ្ទៃប្រទេសក្នុងឱកាសពិធីទិវាជាតិនៃការចងចាំ20ឧសភាយើងទាំងអស់គ្នាសូមលំអរកាយគោរពដល់ដួងវិញ្ញាណក្ខន្ធអ្នកទាំងឡាយដែលបានស្លាប់យ៉ាងអយុត្តិធម៌សូមឲ្យអ្នកទាំងនោះបានទៅសោយសុខនាសុគតិភពកុំបីឃ្លៀងឃ្លាតឡើយដោយផ្អែកលើមូលដ្ឋាននៃនយោបាយឈ្នះឈ្នះនិងទទួលបានជោគជ័យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខប្រទេសកម្ពុជាទទួលបានសន្តិភាពស្ថិរភាពពេញលេញនិងមានការអភិវឌ្ឍលើគ្រប់វិស័យនឹងបានចេញអនុក្រឹត្យកំណត់យកថ្ងៃ20ឧសភាជារៀងរាល់ឆ្នាំជាទិវាជាតិនៃការចងចាំឯកឧត្តមបានកត់សម្គាល់ឃើញថាជាង40ឆ្នាំកន្លងមកនេះមានលោកតាលោកយាយបងប្អូនយើងមួយចំនួនគឺភ្លេចកាលពីសម័យសង្គ្រាមភ្លេចគ្រាលំបាកវេទនាក្រីក្រហើយតែងតែជឿទៅលើពួកអមិត្តដែលមានមហិច្ឆតាបង្កឲ្យមានសង្គ្រាមទុក្ខវេទនានិងបំបែកបំបាក់ការសាមគ្គីឯកឧត្តមបានថ្លែងទៀតថាដើម្បីឲ្យនាវាកម្ពុជាមានការអភិវឌ្ឍកាន់តែរីកចម្រើនដោយបណ្ដាប្រទេសនានានោះគឺមានតែលោកតាលោកយាយដែលបានឆ្លងកាត់ក្នុងរបបយងឃ្នងនោះសូមចូលរួមនិងបន្តការផ្សព្វផ្សាយអប់រំដល់កូនចៅក្មួយក្មួយព្រោះថាមានយុវជនយុវនារីដែលកើតក្រោយថ្ងៃ7មករាឆ្នាំ1979ពួកគេមិនបានឆ្លងកាត់ក្នុងវាលពិឃាតគឺគ្រាន់តែបានឮប៉ុណ្ណោះជាហេតុធ្វើឲ្យពួកគេឆាប់ជឿនិងឆាប់ចាញ់បោកទៅតាមការឃោសនារបស់ពួកអាមិតមិនយូរមិនឆាប់ពួកនេះអាចនាំនូវសង្គ្រាមនិងភាពក្រីក្រទុក្ខវេទនាជាលើកទី2ជាក់ជាមិនខានឡើយសូមប្រែក្លាយរាល់ការឈឺចាប់ក្តីទុក្ខសោកនារីប្រត់ប្រាសទាំងនោះឲ្យទៅជាកម្លាំងដ៏រឹងមាំជំវិញមូលបសន្តិភាពតែមួយនិងចងចាំជានិច្ចជាទិវាជាតិនៃការចងចាំថិតនៅជារៀងរហូតក្នុងក្រអៅបៃតងរបស់ប្រជាពលរដ្ឋគ្រប់រូបនឹងបានអញ្ជើញរាប់បាតប្រគេនដល់ព្រះសង្ឃ20អង្គនាពេលនោះផងដែរ